ជាកល្យាណមិត្តជាមិត្តល្អគាត់នឹងទះដៃអបអរសាទរឬខ្លាំងបំផុតចំពោះភាពជោគជ័យរបស់អ្នកក្នុងខណៈពេលដែលគាត់ខ្លួនឯងនៅកំពុងតែរងចាំនៅភាពជោគជ័យរបស់គាត់ដែរជាកល្យាណមិត្តជាមិត្តល្អដែលនឹងព្យាយាមលើកអ្នកឡើងឲ្យកាន់តែខ្ពស់ដោយសង្ឃឹមថាអ្នកនឹងអាចទៅកាន់តែខ្ពង់ខ្ពស់ឡើងថែមទៀតក្នុងខណៈពេលដែលគាត់ខ្លួនឯងនឹងនៅយោងខ្លួនឯងមិនបានផងជាកល្យាណមិត្តជាមិត្តល្អដែលគាត់ដឹងច្បាស់លាស់ណាស់ថាពាក្យហៅថាភាពជោគជ័យនឹងគឺជាលទ្ធផលនៃការឧស្សាហ៍ព្យាយាម hard working មិនមែនជាភ័ព្វសំណាងឡើយហើយកល្យាណមិត្តជាមិត្តដែលសប្បាយរីករាយនៅពេលដែលអ្នកមានភាពភ្លឺស្វាងចែងចាំងព្រោះគាត់បានដឹងយ៉ាងច្បាស់ថាពន្លឺចែងចាំងរបស់អ្នកនឹងមិនបានធ្វើឲ្យគាត់ស្រអាប់ងងឹតឡើយហើយបើអ្នកបានជួបកល្យាណមិត្តដោយដែលបានរៀបរាប់ខាងលើនេះនោះអ្នកត្រូវតែធ្វើគ្រប់យ៉ាងដែលបានលើកឡើងខាងលើនេះតបត្រឡប់ទៅកាន់មិត្តល្អរបស់អ្នកវិញផងដែរ។